ប្អូនស្រីដែលគាត់មានវ័យតិចតិចហ្នឹងគាត់ស្រឡាញ់មនុស្សប្រុសដែលមានវ័យអាយុច្រើនជាងហ្នឹងគឺគាត់ពិតជាអត់ខុសសោះឡើយពីព្រោះថាការគិតរបស់ពួកគាត់គឺភាគច្រើនក្មេងស្រីៗគឺអត់ដូចមនុស្សប្រុសទេពេលដែលគាត់ចង់ចាប់ផ្ដើមមានស្នេហាម្នាក់ដែលគាត់គិតវែងឆ្ងាយហ្មងគាត់អត់យកពួកស្ទាវស្ទាវគ្នាគាត់ទេគឺគាត់ចង់បានមនុស្សប្រុសដែលចូលមកបែបលក្ខណៈគិតគូរបែបអនាគតគាត់ចូលចិត្តមនុស្សដែលចាស់ទុំជាងចូលចិត្តជាអ្នកដែលមានថ្នាក់ដឹកនាំជាងរបៀបដឹកនាំអាចដឹកនាំគាត់បានធ្វើជាបងប្រុសគាត់ជាពូគាត់ជាឪពុកគាត់ហើយក៏ជាអ្នកប្រឹក្សារបស់គាត់បានដូចគ្នាដែរដែលធ្វើឲ្យគាត់នឹងចង់ធ្វើជាក្មេងតូចរបស់មនុស្សម្នាក់នឹងព្រោះដោយសារតែក្មេងស្រីៗដែលគាត់មានអាយុជាង10ឆ្នាំហ្នឹងបន្ទាប់ពីគាត់ញិចញាក់ដាក់គ្រួសារទៅគឺគាត់ចង់បានបុរសម្នាក់ដែលអាចញិចញាក់បានបន្តទៀតវាខុសពីការគិតរបស់មនុស្សប្រុសអានេះសម្រាប់ខ្ញុំគាត់ហ្នឹងហើយមិនសម្រាប់ខ្ញុំគាត់ទៅគឺបងអូនស្រីៗជាច្រើនតែខ្ញុំមាន audience ជាក្មេងស្រីៗហ្នឹង fan អញឡោះច្រឡំប្រើពីអញវីដេអូនេះខ្ញុំចង់និយាយបែប professional បន្តិចយ៉ាបានន័យថាពួកគាត់ឥឡូវគឺអឺ fan ខ្ញុំច្រើនក្មេងៗមានមាត់និយាយទៅគូចេញមកបែបលក្ខណៈ standard ហ្មងជាមនុស្សប្រុសដែលយើងអាចយកជាអនាគតបានហ្មងមនុស្សស្រីគឺគិតស្រឡាញ់ពុកចង់ខ្លាចជាអនាគតរបស់គេប៉ុន្តែមនុស្សប្រុសដែលវ័យដល់ពួកគាត់ហ្នឹងគាត់មកស្រឡាញ់ក្មេងៗហ្នឹងភាគតិចក៏អូនដូចបងតែងតែនិយាយអញ្ចឹងគេអត់សូវមកចង់បានអនាគតមួយពួកណែទេតែបើណែតស៊ូជាមួយនឹងគេបានខ្លួនឯងមានអ្វីមួយយ៉ាងដែលតាក់ទាញជាមួយនឹងគេហៅតាក់បេះដូងគេហៅបេះដូងគេផ្លូវចិត្តគេបានអានឹងគេអាចនឹងបន្តណែទៅដល់ថ្ងៃអនាគតបានប៉ុន្តែបើអត់ទេអឺយើងត្រឹមតែជាក្មេងស្រីដែលជាក្មេងស្រីគឺជាក្មេងស្រីទេគឺគេបានតែត្រឹមថាគេចង់បានអនឯងគាត់ថាចូលមកបំផ្លាញទៅជីវិតអនឯងចូលមកបំផ្លាញអឺក្តីសម័យដែលល្អល្អរបស់ពួកឯងហ្នឹងហើយគេនឹងដើរចេញទៅវិញនៅពេលដែលវាយកបានខ្លួនប្រានពួកឯងហើយទៅវិញហើយទោះជាខ្លួនប្រានឯងមិនថាស្រីឬក៏មិនស្រីក៏ដោយឲ្យតែក្មេងវាមិនយកហើយអានេះបងនិយាយចង់បដ ாய் ទៅនិយាយមែនណាខ្ញុំតិចទៀតទៅខ្ញុំមានខ្ជិលចង់ធ្វើជាមួយនឹងសារដែលពួកបងប្អូនដែលគាត់ចែកម្លែកមកអាបងប្អូនគាត់ចែកម្លែកមកចូល6 7នាក់ហ្នឹងអ្នកសាច់រឿងស្រៀងស្រៀងគ្នាសម្រាប់បងប្អូនក្មេងៗដែលគាត់ទឹមតាសិតតែវ័យដែលនៅរៀនវិទ្យាល័យ7 8 10ហើយគាត់ទៅមានស្នេហាជាមួយនឹងពពួកវ័យកដាលហ្នឹងហើយគាត់ជួបជាមួយនឹងការបោកប្រាស់ផ្លូវចិត្តហ្នឹងហើយគាត់មកប្រាប់ខ្ញុំវិញថាគាត់ចង់ចែកម្លែកនឹងទៅវិញថាកុំឲ្យស្រីស្រីយើងហ្នឹងឆាប់លងជឿអ្នកខ្លះទៅប៊ីសគ្រាន់តែប៊ីសហេហេងមានអ្នកខ្លះគាត់ឆ្លាតបានន័យថាគាត់គឺជាក្មេងស្រីតែឆ្លាតដែលថាពួកអាហ្នឹងណាត់ដបងដបងទៅមើលកុំទៅអីប៉ុន្តែលោកខ្វេះខ្វៀវគេអ្នកខ្លះទៀតទៅណាត់ចូលក្នុងឡានទៅជួបគ្នាដំបងហៅចូលក្នុងឡានថាប់គេថើបអោបអ្នកខ្លះទៀតហៅគេទៅទៅដំបងអញ្ចឹងទៅវាអត់ទាន់ធ្វើអីទេទៅលើកទី2វាចាប់ដើមប្រយអ្នកខ្លះទៀតហៅទៅកន្លែងញ៉ាំអីដែលកន្លែងញ៉ាំអីធម្មតាធម្មតាទេក៏មានអារម្មណ៍មួយគឺមកចាប់ថើបមកស្និទ្ធស្នាលអារបៀបខ្លួនប៉ះខ្លួនឲ្យស្និទ្ធស្និទ្ធខ្លាំងបន្តិចហើយដឹងថាមនុស្សស្រីក្មេងស្រីគឺឆាប់ទុំលំនោទៅគឺឆាប់បញ្ចេញអារម្មណ៍មួយដែលគេអារម្មណ៍អរម៉ូនស្នេហានឹងចេញមកពូ control អូហើយទៅចូលទស្សនៈបងអ្នកខ្លះទៀតដឹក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 អូកាឡាអូកាឡាគឺវាអត់មានថាទៅណាបងអត់ដឹងចង់ទៅណាបងចង់ចូលទស្សនៈទីចូលទស្សនៈយកមកអ្នកខ្លះរឹងមាំបានទាវាមកផ្ទះវិញភ័យប្លុកវាចោលអ្នកខ្លះទៀតអត់ទេអារម្មណ៍មួយរៀងស្រឡាញ់គេដែរអញ្ចឹងណាអញ្ចឹងហើយទៅបាត់អានោះស៊ីហើយនៅវត្តទៅយ៉ាចេញបាត់ច្រើនណាស់អូនច្រើនណាស់បងតែងតែនិយាយថាពួកមនុស្សប្រុសដែលវាចូលមកវិញហ្នឹងណាបើសិនជាយើងមានអ្វីមួយយ៉ាងដែលតាក់ទាញនៅឲ្យគេឈប់ត្រឹមចំណតហ្នឹងបានណាមានពាក្យតិចអូនតិចមែនតើហើយភាគច្រើនណាពួកហ្នឹងនៅពេលដែលគេដាច់គ្នាមួយណៃភ្លាមភ្លាមហ្នឹងបើវាមិនមានសង្សារដែលជាសង្សារដែលវា plan របស់វាអនាគតរបស់វាហើយទេគឺវាមានប្រពន្ធកូនហើយហ្មងនិយាយមែនណានិយាយបាត់អញ្ចឹងពីបងទៅពីខ្ញុំទៅសាច់រឿងមួយនេះសម្រាប់អ្នកផលដែលមានអាយុច្រើនមកស្រឡាញ់ក្មេងៗវាជារឿងមួយវាមិនមែនជាសត្វចម្លែកទេហើយក៏អត់គួរឲ្យអាក្រក់មើលដែរប៉ុន្តែបើគាត់មកបែបលក្ខណៈគាត់ចូលចិត្តធម្មតាអាណាមិនស្រឡាញ់ស្អាតមិនស្រឡាញ់ក្មេងមែនទេហើយអឺអើស្អាតទៅវាស្រួលលងការវាបាក់និយាយក្មេងវាស្អាតជាងចាស់ចឹងណាហើយបើមកយកក្មេងមនុស្សស្រីអាយុ20ជាងឡើងបាត់ពិសោធន៍ពេញខ្លួននេះហ្នឹងងាយណាបោកងាយណានេះត្រីតែងតាមស្រួលហ្នឹងដឹងដល់កាយ៉ាទៀតអញ្ចឹងងាយទេជាពិសេសអ្នកមេម៉ាយអ្នកអីរត់តែលែងហ៊ានចូលចុះពួកគាត់ចូលអត់ចុះគេទៀតអញ្ចឹងហើយពីខ្ញុំទៅអឺភាគច្រើនគឺខ្ញុំផ្ដាំទៅបងស្រីៗវិញកុំធ្វើខ្លួនឯងជាជនរងគ្រោះបើហ៊ានប្រឡូកនៅក្នុងស្នេហាមួយហ្នឹងទទួលស្គាល់ហ៊ានទទួលស្គាល់ថាខ្លួនឯងនឹងជួបរឿងអីមួយបន្ទាប់ពីគេចូលមកយកអ្វីហើយមើលវីដេអូបងហើយមិនបាច់តន់ជឿបងឯងគ្រាន់តែអូស្ដាប់ឲ្យគិតទៅបានហើយជួនតែអូនអត់ជឿណៃគាត់គិតតែចេះអូយរបស់ខ្ញុំមិនចង់ឲ្យបងគឺល្អណាស់ណែអញប្រាប់ឯងឯងសាក់គេស្មាតោស្មាតោជាអ្នកដែលអត់មាន background ល្អមកចូលញ៉ៃឯងស្មានតែយកមែនដោយសារតែគេមាន background ល្អគេហ្នឹងឯងមនុស្សដែលគេចង់បោកមិនមែនគេមកបោកនៅក្នុងលក្ខណៈតោយ៉ាគេមកបោកអនឯងទេតតែគេមាន background ល្អគេចង់មកបោកហ្នឹងអឺ yes តែពីខ្ញុំទៅគឺប៉ុណ្្នឹងឯងចប់ហើយអញផាត់មុខឡើងទៅមុខហើយ។